ជម្រាបសួរបងប្អូនទាំងគ្នានេះជាមន់ដែលខ្ញុំលក់មកគូ5តប10000ហើយលក់នេះគឺថោកមែនទែនដូចដែលខ្ញុំបានប្រាប់បងប្អូនអញ្ចឹងហើយខ្ញុំអត់មានពេលសម្រាប់ផ្ញើទៅឆ្ងាយទេគឺមានតែឲ្យទៅបងប្អូននៅជិតជិតនេះហើយក៏ដូចជាអ្នកដែលស្គាល់ស្គាល់អញ្ចឹងណាមកគូនេះខ្ញុំលក់5តប10000ទេតែលក់តែមានតែ2គូទេហើយលក់គ្រាន់តែចែកគ្នាធ្វើពូជអញ្ចឹងណាហើយបារនេះគឺធំមែនទែនបងប្អូនបារនេះគឺ7គីឡូឥឡូវហ្នឹងបារនឹង7គីឡូហើយលក់ឲ្យកូនសិស្សរបស់ខ្ញុំម្នាក់ហើយបំមែនេះវារៀងស្ទើរបន្តិចបែរអត់បានថ្លឹងទេប៉ុន្តែបែរខ្ទង់3គីឡូជាងឯងបើបារនេះបែរចូល8គីឡូដែរបងប្អូនបារនេះបារចាស់បារចាស់ខ្ញុំទុកចឹងក្រោយចង់បញ្ជាក់បងប្អូនទេថាអត់មានពេលផ្ញើទៅឆ្ងាយទេបងប្អូនសុំ20ទោសផងបងប្អូនដោយសារតែលវលមកយ៉ាងលវលច្រើនទៅចាំវីដេអូនេះមានប៉ុណ្ណឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយជួបមកបងប្អូនឯង